គឺមកពីគេយើងធ្វើឲ្យមានការរួបរួមហើយបើសិនណាជាស្មោះត្រង់មែនណាគេវៀងពីក្រោយខ្នងទៅនិយាយគ្នាស្ងាត់ស្ងាត់គេអត់និយាយទេកុំឲ្យមានការឈឺចាប់ដល់ម្ខាងទៀតកុំឲ្យការមានការកេងចំណេញទៀតប៉ុន្តែគាត់គាត់និយាយតែចឹងឲ្យមានការរួបរួមគ្នាមានការរួបរួមគ្នាគណៈបក្សសិទ្ធិមនុស្សបើកចំហឲ្យមានការរួបរួមសត្វតកេងចំណេញដល់ពេលគេសម្ភាសខាងគណៈបក្សសំស៊ីគេសម្ភាសយឹមសវណ្ណយឹមសវណ្ណគាត់និយាយថាម៉េចទេអូអាការរួបរួមហ្នឹងមិនមែនគណៈបក្សសិទ្ធិមនុស្សអំពាវនាវឲ្យមានការរួបរួមមុនទេគណៈបក្សសំរងស៊ីទេអំពាវនាវឲ្យមានការរួបរួមមុនអំពាវនាវឲ្យមានការរួបរួមជាមួយគណៈបក្សសំស៊ីគណៈបក្សកម្មសខាចូលមកស្រាប់តែចិត្តមកចូលមកចូលក្នុងគណៈបក្សសំស៊ីមកបងប្អូនឃើញកេងគ្នាណាយើងជាអ្នកនយោបាយមើលទៅយើងដឹងថាពីរអ្នកនេះចូលគ្នាមិនរួចទេចូលមិនរួចទេពួកកេងគ្នាកម្មសខាក៏និយាយថាម៉េចទេបងប្អូនណាខ្ញុំណាពេលមានបញ្ហាខ្ញុំសុកចិត្តជាប់គុកងាប់ជាមួយបងប្អូនមិនមែនរត់ទៅស្រុកក្រៅដូចអ្នកខ្លះទេបងប្អូនបងប្អូនណារួបរួមគ្នាគាត់និយាយភាសាអីចឹងហ៎រួបរួមគ្នាគណៈបកយើងដាក់ឈ្មោះគណៈបកសិទ្ធិមនុស្សមិនមែនដោយគណៈបកខ្លះយកឈ្មោះប្រធានខ្លួនឯងទៅដាក់ធ្វើឈ្មោះគណៈបកខ្លួនទៅទៅដាក់ទៅឈ្មោះគណៈបកអញ្ចឹងទេបងប្អូនណាសិទ្ធិភាសាកេងចំណេញណាខ្ញុំណាបងប្អូនចាំសង្កេតមើលតាំងពីណាពីណៃមកខ្ញុំមិនដែលនិយាយថាគណៈបកសំរងស៊ីយកឈ្មោះខ្លួនឯងទៅដាក់អត់ប្រជាធិបតេយ្យទេពីព្រោះខ្ញុំយល់អំពីស្ថានភាពជាក់ស្ដែងដែលគណៈបកហ្នឹងគេត្រូវការដាក់ឈ្មោះអញ្ចឹងកាលពីមុនគេដាក់គណៈបកជាតិខ្មែរតាបិទប្លន់គេទាំងរស់បានគេដាក់អញ្ចឹងដល់ពេលអញ្ចឹងខ្ញុំមិនដែលទៀតឱកាសទេខ្ញុំមិនដែលនិយាយថាគណៈបកសំរងស៊ីហ្នឹងយកឈ្មោះខ្លួនឯងទៅដាក់អត់ប្រជាធិបតេយ្យខ្ញុំអត់កេងទេខ្ញុំមិនមែនគោរពអ្នកឯងទេតែខ្ញុំគោរពខ្លួនខ្ញុំខ្ញុំគឺជាមនុស្សអញ្ចឹងខ្ញុំត្រឹមត្រូវចឹងអ្នកឯងថាខុសឲ្យអ្នកឯងថាខ្ញុំខូចចោះមិនតែខ្ញុំមិនខូចគឺយើងត្រឹមត្រូវអញ្ចឹងប៉ុន្តែគណៈបក្សសិទ្ធិមនុស្សវាកេងលើគ្នាអានឹងសភាពខាងក្រៅបងប្អូនដល់ពេលអាខាងក្នុងដឹងវាយ៉ាងម៉េចតើរួបរួមគ្នាបងប្អូនហើយរួបរួមគ្នាបានណាលុះតាតែមានសុចរិតមានបំណងដោយស្មោះត្រង់មែនទែនថាយើងចង់រួបរួមគ្នាបើសិនណាជាយើងរួបរួមគ្នាព្រោះតែយើងនឹកឃើញថាអញបើមិនរួបរួមចាញ់អានោះមិននឹកឃើញថាមិនរួបរួមចាញ់អានឹងផលប្រយោជន៍រួមផលប្រយោជន៍រួមក្នុងការរួបរួមមិនចិត្តរួមទេវាផលប្រយោជន៍រួមសត្រូវពីរនាក់អាចត្រូវគ្នាបានដូចគេបបួលខ្ញុំសប្ងៃអញ្ចឹងណាគេថារួបរួមគ្នាសិនទៅវាយគណៈបព្វជិជនឲ្យដួលរួចចាំវាយគ្នាយើងខ្ញុំតាមទីចាស់ទីចាស់ខ្ញុំអត់ទៅជាមួយទេតែអាក្រក់ខ្ញុំវាយខ្ញុំអត់ទៅជាមួយទេអានឹងទីចាស់កុំវាយគ្នាឯងចាំវាយឲ្យមួយដួលចាំមួយទៀតកុំអាវាយខ្ញុំថាប្រធានបច្ចុប្បន្នមុំនឹងចេះចេះចេះគេថាកុំអាវាយយកកម្លាំងពួកនឹងវាយឲ្យនោះសិនរួចចាំក្រោយបានវាយឲ្យនេះខ្ញុំថាសិតតែស្ទីលចាស់ហើយស្ទីលអញ្ចឹងអញ្ចឹងប្រុងមកធ្វើទីប្រឹក្សានយោបាយឲ្យខ្ញុំខ្ញុំថាងាប់ហើយសិតតែស្ទីលចាស់បងប្អូនណាពេលរួបរួមគ្នាគេទៅជែកយ៉ាងម៉េចគេថាម៉េចខាងគណៈបក្សសិទ្ធិមនុស្សណាគេទៅជែកថាយើងតែ3កៅអីខាងនោះគេ26ដូច្នេះយើងទាធ្វើប្រធានវាមិនបានទេវាត្រូវតែឲ្យគេធ្វើប្រធានហើយពីព្រោះគេ26គេធំជាងយើងប៉ុន្តែបើឲ្យគេធ្វើប្រធានណាដើម្បីខ្ទាស់អំណាចគ្នាណាយើងត្រូវធ្វើអគ្គលេខាធិការអគ្គលេខាធិការត្រូវបានមកយើងឧទាហរណ៍ថាលោកប្រធានជាអគ្គលេខាធិការទៅស្រុកគេអគ្គលេខាធិការរងត្រូវទទួលបន្ទុកណាអគ្គលេខាធិការជារបស់យើងដូច្នេះបើទៅលោកប្រធានចេញទៅក្រៅអគ្គលេខាធិការរងក៏របស់យើងដែរពីព្រោះគេយកប្រធានហើយអញ្ចឹងអគ្គលេខាធិការរបស់យើងទៀតដើម្បីខ្ទាស់គ្នាហើយអគ្គលេខាធិការរងមួយទៀតចាំឲ្យទៅគេថាចិនត្រៃយើងដាក់ចេញចុះដើម្បីខ្ទាស់គ្នាព្រោះតែមានកំណត់ហ្នឹងបងប្អូនអាកំណត់ឆ្លោះគ្នាមានក្នុងបេះដូងហើយវាទៅត្រូវគ្នាមិនកើតវាត្រូវគ្នាអត់កើតដល់យើងមើលពីចងាយយើងជាអ្នកនយោបាយជាអ្នកចាក់ដៃនិយមថាអានេះយើងមើលទៅមកថានេះទៅមិនរួចទេរួបរួមគ្នាមិនកើតទេជាអ្នកនយោបាយជាអ្នកចាក់ដៃនិយមបងប្អូនទៅយើងអត់ទៅទេហ្មងយើងអត់ទៅហ្មងខ្ញុំមកគេរុញច្រើនដងហ្នឹងបើតាមតែប្រជាពលរដ្ឋហ្នឹងងាប់អាលាយអស់គណៈបកហ្នឹងបើខ្ញុំមើលឃើញច្បាស់តែទៅអាលាយឥឡូវហើយទៅអាលាយឥឡូវហើយទៅអត់រួចគេថាបើរួបរួមគ្នាបានយើងញ៉ាំថាបើអាហ្នឹងបើប៉ុន្តែជាក់តែគេទៅអត់រួចបើយើងកុំគិតពីបញ្ហាផ្ទាល់ខ្លួនយើងគិតពីបញ្ហាជាតិជាធំណាគណៈបកទាំងអស់គិតពីបញ្ហាជាតិជាធំណារួបរួមគ្នាបានណាខ្ញុំថាហ្នឹងបើគិតប្រយោជន៍ជាតិជាធំប៉ុន្តែពួកហ្នឹងអត់ទេហើយអត់តថ្ងៃងាប់អត់ទេអញ្ចឹងជាក់តែមិនបាច់ទៅចាមិនបាច់ទៅចរចានាំខាតពេលទេហ៊ូប្រធានវិទ្យុសម្បុកឃុំម្ដងហើយម្ដងទៀតមុនបោះឆ្នោតគាត់ធ្វើមានការរួបរួមអាសាខ្ញុំថាមនុស្សនេះអត់យល់កាយទាំងអស់វាខាតពេលគាត់ថា រួបរួមល្អហើយប៉ុន្តែវាអត់អាចទៅរួចយើងខាតពេលចំណាយវេលាខាតចំណាយពេលវេលាខាតដល់ពេលទៅទីបំផុតអត់បានអត់បានប្រជាពលរដ្ឋអត់បន្ទោសថាមនុស្សនេះអត់យល់ការទេគាំទ្រទៀតបើធ្វើតាមលោកប្រធានទៅជក់តបុកខ្មុំណាត្រូវបាត់ហើយបានពួកហ្នឹងមិនចេះស្នេហាជាតិដូចលោកប្រធានតាមមុខងាប់គេបោកសំបានថ្ងៃមុនហ្នឹងគេធ្វើលិខិតប្រធានបញ្ជូនហ្នឹងគេធ្វើលិខិតទៅរដ្ឋសភាសូមឲ្យដោះលែងសំរងស៊ីអូប្រជាពលរដ្ឋគេថាលោកប្រធានល្អខ្ញុំថាគេចំណេញនយោបាយទេគេសុំអស់មកប្រទេសហើយហើយអន្តរជាតិក៏គេនិយាយដែរទៅមិនរួចផងស្អីឯងប្រធានបញ្ជូនមួយហ្នឹងប៉ុន្តែគេចំណេញនយោបាយទេដល់ពេលឥឡូវគេធ្វើឲ្យមានការរួបរួមទៀតហើយអភិជារដ្ឋគេទេឡូហ្វូនគេមានរយោមួយគេទេឡូហ្វូនគ្រប់ត្រទៀតហើយខ្ញុំថាមុខងាប់គេបោកទៀតឥឡូវហើយមនុស្សអត់យល់ការបងប្អូនហើយគេសប្ងៃគណៈបកសំស៊ីឲ្យតែគេសួរបងបារាំងសួរបងប្អូនកុំរបៀងស្ដាប់សំប្រងសួរតាមក៏សួរថាសំរងស៊ីតើលោកបោះបង់ជីវិតនយោបាយនៅនិរទេសនិងបរទេសរហូតឬក៏លោកចូលទៅក្នុងស្រុកខ្មែរវិញប្រឈមជាមួយនឹងទោសដើម្បីបន្តជីវិតនយោបាយរបស់លោកទៀតអត់ឆ្លើយទេណារឿងនេះជារឿងរបស់ជាតិរឿងអីគេសួរមួយសារទៀតគាត់អត់ឆ្លើយទៀតគេសួរចំនួនដដែលតើលោកនិរទេសនៅស្រុកក្រៅរហូតដើម្បីគេចពីរឿងទោសហ្នឹងឬលោកចូលទៅក្នុងស្រុកខ្មែរប្រឈមមុខនឹងទោសដើម្បីបន្តជីវិតនយោបាយលោកអត់ឆ្លើយនៅតែបញ្ហាហ្នឹងជាបញ្ហារបស់ជាតិឲ្យអ្នកគ្រប់គ្រងគេគេថាម៉េចអីលោកប្រធានចេះគិតរួចអាសំណួរគេអញ្ចឹងកលិចកលុចដូចគ្នាបងប្អូនហើយគាត់ថាគាត់មានវិធីហើយដើម្បីដោះស្រាយបញ្ហាហ្នឹងខ្ញុំដាក់លក្ខខណ្ឌតែពីរទេទី1គឺដោះលែងអ្នកជាប់គុកហ្នឹងអ្នកអ្នកអ្នកជាប់គុកហ្នឹងអ្នកដោះលែងអ្នកជាប់គុកវិញទៅទី2បកគលដីស្រែហ្នឹងទៅឲ្យប្រជាពលរដ្ឋវិញទៅតែពីរលក្ខខណ្ឌហ្នឹងឯងគាត់ចូលស្រុកវិញហើយបងប្អូនណាគាត់ដាក់តាលក្ខខណ្ឌទី2គាត់គេធ្វើអត់កើតយួនវាយកដីយើងវាឲ្យគាត់ដឹងថាអាហ្នឹងវាមិនឲ្យទេដល់ពេលអញ្ចឹងគាត់ដាក់លក្ខខណ្ឌគាត់ថាលែងអ្នកស្រុកហ្នឹងទៅលែងអ្នកជាប់ទោស2នាក់រួចហើយបកគលដីស្រែឲ្យមកប្រជាពលរដ្ឋវិញចង់យកគាត់ទៅកាប់ទៅកញ្ច្រាំយ៉ាងម៉េចក៏ដោយទៅដាក់គុកសម្លាប់គាត់ក៏ដោយក៏គាត់ព្រមដែរគាត់ដឹងតែគេធ្វើអត់កើតបើមិនជឿគេធ្វើការគាត់មកទេអត់ទេហើយអាអ្នកគ្រប់គ្រងបំបត្តិអលក្ខខណ្ឌទី2លោកប្រធានណាគាត់ថាឲ្យទៅដោះលែងប្រជាពលរដ្ឋហ្នឹងគាត់ចូលស្រុកវិញហើយអូយខ្ញុំថាស្រុកខ្មែរយើងក៏សម្បូរម្ល៉េះអាប្រព័ន្ធការពិតក៏វាខូចម៉េះហើយអាមនុស្សខូចចឹងសម្បូរណាស់នៅក្នុងគណៈបកប្រជាធិបតេយ្យដល់ចុងក្រោយគេធ្វើឲ្យមកទេបងប្អូនគេផ្ដិតមេដៃបានជិត 100,000 នាក់ដើម្បីឲ្យដោះលែងសំរងស៊ីដើម្បីឲ្យបកគលអភ័យឯកសិទ្ធិវិញឲ្យសំរងស៊ីខ្ញុំថាពួកនឹងវាបោកបាត់តែប្រជាពលរដ្ឋខ្មែរផ្ដិតមេដៃ 100,000 ឲ្យដោះលែងសំរងស៊ីចុះបើគណៈបកប្រជាជនផ្ដិតមេដៃ1លាននាក់ថាទុកនៅក្នុងហើយមិនទៅវិញគណៈបកប្រជាជនធ្វើបានទេបងប្អូន1លាននាក់2លានក៏ធ្វើបានដែរឥឡូវមិនទៅវិញពួកនឹងណាធ្វើតែរឿងជួលច្បល់ធ្វើតែរឿងជួលច្បល់ដាក់ 100,000 នាក់យកទៅឲ្យបកូនណាដើម្បីឲ្យបកូនណាលើកលែងទោសបាទទោសបងប្អូនណាបកូនណាព្រះអង្គរត់តែពធនោះបងប្អូនដឹងស្រាប់រឿងហ្នឹងព្រះអង្គរត់តែពធគុយគុយសសឯគ្នាអត់មានទៅណាទេបងប្អូនឲ្យយល់កន្លែងហ្នឹងសិតតែរឿងបញ្ហានៅស្រុកខ្មែររឿងទាំងអស់គ្នារបស់យើងទេអំណាចប្រមូលផ្ដុំព្រះអង្គក៏ស្រួលខ្លួនដែរគណៈបកសំស៊ីដឹងតែចឹងហើយយកអា 100,000 នាក់នេះទៅដាក់បន្ទុកលើព្រះអង្គទៀតបកូនណានោះចេញមុខផ្លែតមកបកូនគាត់មិនសូវចេះប្រតិកម្មគាត់ថាណែឲ្យច្បាស់លាស់ណាកុំធ្វើអាកំណត់បែបហ្នឹងកុំយកអារឿងនយោបាយមកដាក់បន្ទុកលើកូនយើងនៀបដឹងអីទេយកតែអាចចឹងមកអ្នកឯងដឹងតែរឿងហ្នឹងនយោបាយគ្នាធ្វើមិនកើតមិនគាត់ចេះតែដាក់បន្ទុកមកលើយើងទៀតនឹងគាត់ទៀតចំណេញយ៉ាងម៉េចទេគាត់ថាហ្នឹងថាឲ្យសំរងស៊ីកូនណាណានឹងសំរងស៊ីគេចំណេញមិនទេឃើញណាព្រះអង្គថារឿងហ្នឹងជារឿងនយោបាយព្រះអង្គទទួលស្គាល់ហើយថារឿងនេះមិនមែនជារឿងអីទេគឺជារឿងនយោបាយនេះគាត់តែដឹងគាត់តែបានទៀតបងប្អូនមនុស្សនឹងមុខក្រាស់បងមុខក្រាស់ហើយយើងទៅធ្វើការបងប្អូនយើងណាតែយើងនិយាយខុសគេមកជាប់កន្ទុយយើងយើងខ្មាស់គេត្រក់ទឹកភ្នែកពួកអីពួកយើងនិយាយមិនមែនតមាត់គេមិនកើតទេបើគាត់អត់អស់ពាក្យនិយាយផងចឹងហើយយើងទៅធ្វើការថាអ្នកគ្រប់គ្រងគាត់ក៏ប្រភេទហ្នឹងដល់ពេលការរួបរួមប្រភេទយើងវិញយើងថាត្រូវតែមានការរួបរួមប៉ុន្តែដើម្បីរួបរួមយើងធ្វើបាបគ្រឹះមួយ ធ្វើកន្លែងមួយឲ្យល្អដើម្បីឲ្យប្រជាពលរដ្ឋទាំងអស់គ្នាមកឈរលើបាតគ្រឹះទី1គឺការធ្វើនយោបាយត្រូវតែសុចរិតទៀងត្រង់មានប្រមាណថាប៉ុណ្ណឹងមានប្រមាណថាប៉ុណ្ណឹងបាត់គ្រឹះនៃការធ្វើនយោបាយគឺសុចរិតទៀងត្រង់បងប្អូនណាគេធ្វើអត់បានឬមួយយើងដូរតាមគេឬមួយគេដូរតាមយើងអារឿងឲ្យសម្របសម្រួលគ្នាវាអត់បានអត់គេគេថា